បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺជួយជាមួយខ្ញុំបាទ Mr. AJ អញ្ចឹងសម្រាប់វីដេអូនេះផងដែរគឺជាវីដេអូដែលខ្ញុំបាទនឹងមកធ្វើការសង្ខេបក៏ដូចជា recap ជាមួយនឹងព្រឹត្តិការណ៍ Monday Night Raw ដែលលេងនៅក្នុងថ្ងៃច័ន្ទសប្តាហ៍នេះអញ្ចឹងគឺថ្ងៃច័ន្ទសប្តាហ៍នេះគឺជា Monday Night Raw ដែលពិសេសហើយក៏មានអ្វីដែល surprise យើងនៅចុងក្រោយផងដែរអញ្ចឹងបន្តិចទៀតអ្នកទាំងអស់គ្នារងចាំតាមដានទស្សនាជាមួយនឹងការសង្ខេបរបស់ខ្ញុំនៅពេលបន្តិចទៀតនេះចុះបើសិនជាអ្នកទាំងអស់គ្នាចង់ទស្សនាព្រឹត្តិការណ៍ Raw SmackDown ឬមួយក៏ព្រឹត្តិការណ៍ធំៗជាពិសេសគឺព្រឹត្តិការណ៍ WrestleMania ខាងមុខនេះអ្នកទាំងអស់គ្នាអាចតាក់ទងមកកាន់ខ្ញុំបានដើម្បីទស្សនានៅក្នុងក្រុម Telegram គឺខ្ញុំមានក្រុមដែលផុសការប្រកួតពេញតែម្ដងអ្នកទាំងអស់គ្នាដែលអត់មានអីមើលគឺអាចតាក់ទងមកកាន់ខ្ញុំបានដើម្បីចុះឈ្មោះមើលហើយសម្រាប់ការបងសេវាគឺខ្ញុំគិតជាឆ្នាំហើយតម្លៃគឺសមរម្យមែនទែននិយាយហើយគឺអត់មាន free ទេគឺមើលបងលុយប៉ុន្តែតម្លៃគឺអាចទទួលយកបានហើយសមរម្យមែនទែនអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយលើកទឹកចិត្តខ្ញុំក៏ដូចជាគាំទ្រដល់ខ្ញុំផងដែរអញ្ចឹងព្រឹត្តិការណ៍ Raw នៅក្នុងសប្តាហ៍នេះគឺលេងនៅក្នុងថ្ងៃច័ន្ទទី10ខែមីនាឆ្នាំ2025ហើយអញ្ចឹងបើកឆាកជាមួយនឹង Raw មកគឺជាមួយនឹងការប្រកួតរវាងម្ចាស់បេក្ខភាព Royal Rumble ប្រចាំឆ្នាំ2025 Main Event Jey Uso ប្រកួតជាមួយនឹង Grayson Waller ហើយការប្រកួតនោះគឺបញ្ចប់ទៅដោយ Grayson Waller គឺគាត់ចាញ់ Jey Uso ហើយ Jey Uso ក៏ទទួលបានជ័យជំនះអញ្ចឹងទៅគាត់ទៅទទួលបានជ័យជំនះឈ្នះភ្លាមគឺ Gunter គាត់ចេញមករឹបកទៀតហើយ2 3អាទិត្យនេះគឺចេញមករឹបតកទេហើយ Jey ស្លាប់ស្ដោកស្ដឹងអញ្ចឹងទៅហើយទៅដល់ WrestleMania មិនដឹងមិនទេសង្ស័យតែ Jey នឹងចាញ់ដោយសារclay រឹបករបស់ Gunter ហ្នឹងហើយឬមួយក៏មិនទេយើងចាំមើលទាំងអស់គ្នាព្រោះខ្ញុំអត់មានសង្ឃឹមថា Jey នឹងឈ្នះ Gunter សោះកាន់តែយូរទៅមានអារម្មណ៍ថា Jey ដូចទឹកដៃអត់ដល់ Gunter ទេខ្ញុំខ្លាចតែចាញ់ទៀតចុះបន្តមកទៀតគឺជាការប្រកួត Tag Team រវាង The New Day ប្រកួតជាមួយនឹង Dragon Lee ហើយនឹង Rey Mysterio ហើយការប្រកួតនោះគឺបញ្ចប់ទៅដោយ The New Day គាត់យកឈ្នះនៅក្នុងការប្រកួតហ្នឹងដោយសារតែមានកីឡាករម្នាក់ដែលពាក់ស្រោមមុខមកហ្នឹងគឺយើងអត់ដែលស្គាល់ទេមិនដឹងពីណាគេទេចេញមកវាយទៅលើ Dragon Lee ជាមួយនឹង Rey លើកបោកអីចឹងទៅនិយាយទៅពាក់ម៉ាស់មុខហ្នឹងខ្ញុំដំបូងខ្ញុំស្មានថា Sin Cara តែមក Sin Cara គាត់ return មកវិញដល់ពេលមើលទៅដូចមិនមែនផងហើយចេញមកវាយ Rey ទៀតអញ្ចឹងយើងចាំមើលទាំងអស់គ្នាថាបរិះនៅក្នុងស្រោមមុខហ្នឹងគឺជាអ្នកណាចឹងមកដល់ segment បន្ទាប់ទៀតគឺជាការបង្ហាញខ្លួនរបស់ Logan Paul ដែលគាត់ឡើងចេញមកនិយាយថាបើសិនជាអាចគាត់ចង់លក់ព្រលឹងឲ្យ The Rock អីចឹងណាហើយដើម្បីឲ្យ The Rock ហ្នឹងផ្ដល់អ្វីមកឲ្យគាត់គ្រប់យ៉ាងមកឲ្យគាត់អីចឹងទៅហើយក្រោយមកក៏គាត់ទៅនិយាយជាមួយនឹងទស្សនិកជនដែលជាភ្ញៀវពិសេសប្រចាំ Monday Night Raw ដែរហើយខ្ញុំមិនដែរស្គាល់គាត់ទេតែខ្ញុំឃើញឈ្មោះគាត់ឈ្មោះ Andrew អញ្ចឹងខ្ញុំហៅ Andrew ទៅ Logan Paul ហ្នឹងក៏សួរថាទិញសបុតហ្នឹងដើម្បីមកមើលគាត់មែនហើយគាត់ថាគាត់មកហ្នឹងគឺចង់មើលការប្រកួតរបស់ CM Punk Steel Cage Match ជាមួយ Seth Rollins ហ្នឹងហើយគាត់មកហ្នឹងគឺគាត់ចង់ជួបជាមួយ AJ ដែរចង់ឃើញ AJ វាយអញ្ចឹងទៅហើយអញ្ចឹងគាត់ខឹងថាមកមិនមកមើលគាត់ទេ Logan Paul គាត់ខឹងអញ្ចឹងណាគាត់ទាញបោកមកលើសង្វៀនអីចឹងទៅប៊ីនឹងប្រើក្បាច់ក៏ AJ Styles គាត់ចេញមកប្រើក្បាច់របស់គាត់អញ្ចឹង AJ គាត់មកចេញមកវាយប្រមាណដៃទៅលើ Logan Paul ហើយក៏ដាក់អាក្បាច់ The Phenomenal Forearm ហ្នឹងគឺដាក់មួយដៃទៅក៏ធ្លាក់ទៅក្រោម AJ ហៅមកវាយទៅលក្ខណៈថា Logan Paul ហ្នឹងកំសាអត់ហ៊ានឡើងមកអញ្ចឹងណាហើយចាំមើលនៅសប្តាហ៍ក្រោយទៀត Logan Paul សង្ស័យថាមកឆាAJ ម្ដងហើយចាំមើលអាចថាគូហ្នឹងគឺអាចរៀបទៅ WrestleMania ហើយមើលទៅ Logan Paul ជាមួយ AJ Styles នៅយើងចាំមើលបន្តទៅមុខទៀតព្រោះឥឡូវគឺអត់ទាន់វាយគ្នាទេហើយ Logan Paul ក៏អត់និយាយអីជាមួយ AJ ដែរបែរខ្នងដើរទៅបាត់តែម្ដងអញ្ចឹងយើងមកដល់ segment បន្តទៀតគឺជាការឡើងមកនិយាយរបស់ Cody Rhodes គាត់ចេញមកនិយាយថាគាត់ចង់និយាយជាមួយJohn Cena អញ្ចឹងទៅនៅសប្តាហ៍ក្រោយឬមួយក៏យ៉ាងណាគឺយើងអត់ទាន់ដឹងទេហើយគាត់មកនិយាយថា John Cena គឺធ្វើប៉ុណ្ណឹងអត់អាចធ្វើឲ្យCody ហ្នឹងគឺចោះចាញ់បានទេអញ្ចឹងគឺ Cody ហ្នឹងគឺសន្យាថានឹងមិនឲ្យអញ្ចឹងគឺ John Cena ហ្នឹងគឺអត់អាចយកឈ្នះគាត់បានទេអត់អាចយកអ្វីចេញពីខ្លួនរបស់គាត់បានទេនៅក្នុងថ្ងៃ WrestleMania ហ្នឹងអញ្ចឹងសម្រាប់ការប្រកាសជាមួយអាទិត្យក្រោយដែរគឺខ្ញុំមិនដឹងថា John Cena មកអត់ទេប៉ុន្តែយើងចាំមើលទាំងអស់គ្នាគឺ Raw គេធ្វើនៅប្រទេស Brazil គឺពិសេសមែនទែនចាប់ពី SmackDown ក៏ដូចជា Raw គឺសប្តាហ៍ក្រោយទៅគឺចាប់ដើមធ្វើតាមប្រទេសតែម្ដងគឺនៅខាងអឺរ៉ុបនោះទេអញ្ចឹងគឺយើងចាំមើលទាំងអស់គ្នាថាមានប្រទេសណាខ្លះហើយសម្រាប់ SmackDown នៅក្នុងសប្តាហ៍ក្រោយគឺធ្វើនៅប្រទេសដូចជាអេស្ប៉ាញហើយអញ្ចឹងរសប្តាហ៍ក្រោយគឺធ្វើនៅប្រទេស Basic គឺអេមែនតែនលើធัวហើយ
យើងចាំមើលទាំងអស់គ្នានៅ WrestleMania ថាតើ John Cena អាចយកឈ្នះទៅលើ Cody Rhodes ខ្លាយទៅជាគេហៅថាមួយបែកកំណត់ត្រាអ្នកដែលក្រោមខ្សែក្រវ៉ាត់ធ្ងន់ធំជាងគេបំផុតថាច្រើនជាងគេបំផុត17ដងនៅ WWE 16យើងមាន Ric Flair ហើយអញ្ចឹង17អាចជា John Cena អត់អញ្ចឹងយើងចាំមើលទាំងអស់គ្នានៅ WrestleMania លើកទី41ចាំមកដល់គូពិសេសតែម្ដងគឺជាការប្រកួតប្រចាំរនៅក្នុងសប្តាហ៍នេះហើយគឺជាគូពិសេសហើយគូបិទឆាកគឺជាការប្រកួតរវាង CM Punk ជាមួយនឹង Seth Freaking Rollins ដែលជាការប្រកួតដាក់ Steel Cage Match អញ្ចឹងការប្រកួតហ្នឹងគឺល្អមើលគួរសមដែរគ្រាន់តែថា CM Punk សានេះដូចរៀងគាត់រៀងតដខ្យល់មែនតើដូចរៀងវាយបន្តិចហត់ហាមាត់រហូតអត់ដូចការគាត់វាយជាមួយ Seth ការដំបូងកាលថ្ងៃ6មករាការរ line ក្នុង Netflix លើកដំបូងហ្នឹងគឺ CM Punk គាត់វាយស៊ូមែនទែនហើយវាយល្អប៉ុន្តែអាក្នុងវាយ Steel Cage នេះគាត់រៀងអន់មែនទែនចាញ់ទាំងវាយកាល Elimination Chamber ផង CM Punk សានេះដូចរៀងគាត់ហត់គាត់អីមិនដឹងទេឬមួយក៏គេសម្ដែងធ្វើឲ្យហត់អញ្ចឹងណាដើម្បីឲ្យ set រៀងមានប្រៀបជាងហ្នឹងទៅអញ្ចឹងការប្រកួតហ្នឹងគឺមិនទាន់បញ្ចប់ស្រួលបួរទេហើយក្រោយពី set ប្រើក្បាច់ Super Storm របស់គាត់ជាន់ក្បាលទៅលើ CM Punk ហើយគាត់ក៏រៀងហត់គាត់មកផ្អែកនៅកន្លែងចុងសង្វៀនវាមានទ្វារសម្រាប់កីឡាករចេញមកបានអញ្ចឹងណាអញ្ចឹងអាបើកចោលហ្នឹង Roman ក៏ចេញមកតែម្ដងគឺ return មកហើយដោយអ្វីដែល fan ជាច្រើនគាត់រំពឹងទុកមែនគឺ Roman មកហើយមកដល់ចាប់ទាញក set ចេញពីក្នុងទ្រុងមកបោះមកក្រោមហើយអញ្ចឹងជ័យជំនះក៏បានទៅលើ set ដោយសារតែ set ចុះមកដល់ដីមុន CM Punk អញ្ចឹងណាអញ្ចឹងបន្ទាប់ពីមកដល់ដីហើយ Roman ក៏អត់ទុក set ដែរគឺវាយ set ជាមួយនឹង Superman Point ផងហើយ Spear ទៀតហើយចុងក្រោយក៏ Hot Storm ទៅលើ set វិញ set នឹងធ្លាប់ប្រើលើ Roman កាលពី Royal Rumble ឥឡូវ Roman Storm លើ set វិញប្រើក្បាច់របស់ set ជន់លើ set វិញមើលអាចឈឺអត់ហើយក្រោយពីជន់ហើយ Roman ហ្នឹងក៏មានសន្តិសុខមាន Adam Pearce ឲ្យក៏មកខាត់អីចឹងណាហើយគាត់ក៏បានឃើញPaul Heyman ហ្នឹងគឺគាត់ឡើងទៅលើក CM Punk ដែលនៅក្នុងទ្រុងហ្នឹងឡើងទៅសួរថាមិនអី Are you okay អញ្ចឹងណាហើយ Roman ឃើញក៏រៀងដូចជាថ្នាក់ចិត្តដែរទេតាងឡើងទៅនិយាយអីមួយ CM Punk ក៏ឡើងទៅដល់អត់និយាយអីច្រើនទេរុញ CM Punk បុកជាមួយទ្រុងហើយក៏ស្ពា CM Punk មួយហើយសាច់រឿងមើលទៅប្រហែលជាដូច fan ក៏ដូចជាអ្នកទាំងអស់គ្នាខ្លះបានរំពឹងទុកហើយគឺប្រហែលជាវាយ3នាក់ហើយខ្ញុំពិតជារៀង set មែនទែនដោយសារតែការប្រកួតហ្នឹងគឺវាយ3នាក់គឺដឹងតែអត់គួរឲ្យចាប់អារម្មណ៍បាត់ហើយនិយាយទៅបើវាយ2នាក់ set ជាមួយនឹង Roman អាហ្នឹងនៅ WrestleMania ខ្ញុំគិតថាល្អមើលបំផុតហើយវាយ2នាក់តែវាយ3នាក់នេះអត់មានដដើមអីទេអត់មានខ្សែក្រវ៉ាត់អត់មានអីដាក់ទេហើយវាយ3នាក់ហើយបើនិយាយពីសាច់រឿងវាកាន់តែភ្លាវវាកាន់តែរាក់កផែលទៀតហើយព្រោះអីគឺទៅ Roman ជាមួយនឹង set ហ្នឹងគាត់ខឹងគ្នាយូរមកហើយ set ក៏គុំជាមួយនឹង Roman យូរមកដែរគាត់មិនព្រមចូល team World Game ជាមួយនឹង Semi ក៏ដោយសារតែខឹង Roman អញ្ចឹងសាច់រឿងវាវែងឆ្ងាយមែនតើដល់ពេលដាក់ CM Punk ចូលវាចប់បាត់ហើយវាអត់មានអីទាំងអស់លក្ខណៈថាវាស្ទើរមែនតើតែបើសិនដាក់តែ Roman ជាមួយនឹង set នៅ WrestleMania ខ្ញុំគិតថាល្អមួយទៅមួយគឺល្អបំផុតហើយនេះដាក់3នាក់គឺចប់ហើយព្រោះឥឡូវ Roman វាយទាំង set ផង Spear ទាំង CM Punk ទៀតហើយខ្ញុំមិនដឹងគេរៀបមិនទេចប់ហើយប៉ុណ្ណេះតែវាយ3នាក់គឺខ្ញុំអត់សង្ឃឹមថាល្អមើលទេគូហ្នឹងហើយបើយើងនិយាយពី CM Punk វិញគាត់ជួយ Roman វាយក្នុង World Game ជួយទាញ Roman ចេញកុំឲ្យ Bronson Reed ហក់ពីលើគាត់អីចឹងណាគាត់ជួយហើយថ្ងៃ Royal Rumble ហ្នឹងពេលទោះបីថាគាត់ទម្លាក់ Roman ប៉ុន្តែគាត់បានវាយ Roman ទេហើយក៏សោះពេលដែល set ហ្នឹងគឺជន់ក្បាល Roman ហ្នឹងគឺ CM Punk ទៅវាយ set យកហ្មងបានន័យថាគាត់ខឹងដែរទៅជួយវាយអីចឹងទៅហើយដល់ពេល Roman វិញមកដល់មិនត្រឹមតែជួយទេគឺជួយ set ឲ្យឈ្នះហើយទៅវាយទាំង CM Punk ទៀតហើយខ្ញុំអត់យល់មែនទេចំពោះ Roman ឥឡូវមិនដឹងថាគាត់ឥឡូវតួខូចឬក៏តួល្អទេសង្ឃឹមថាមកលើកហ្នឹងគាត់តួខូចចុះខ្ញុំអត់ចង់ឲ្យគាត់ដើរតួល្អទេបើដើរតួល្អពិបាកគេវាយគាត់រហូតទឹកទៀតឡើយស្លាប់រហូតទឹកទៀតឡើយហើយសម្រាប់3នាក់ហ្នឹងបើសិនជាវាយមែនបើសិនជាគេរៀបឲ្យវាយនៅ WrestleMania មែនខ្ញុំចង់ឲ្យគេវាយជា number 1 contender បានន័យថាឥឡូវទីហោះដាក់3នាក់ហ្នឹងចុះ Roman set CM Punk វាយ3នាក់ triple threat match ហ្នឹងលក្ខណៈសងសឹកផងជាការប្រកួត number 1 contender ផងលក្ខណៈថាបើអ្នកណានឹងឈ្នះនឹងទៅប៉ះ
ជាមួយនឹង John Cena ហើយនឹង Cody Rhodes នៅ WrestleMania អញ្ចឹងទៅ add ម្នាក់ទៀតចូលដើម្បីវាយជាមួយ John Cena ហើយនឹង Cody អញ្ចឹងទៅអាហ្នឹងវាសមជាងលក្ខណៈថាវាយ3នាក់មែនអត់មានដាក់ខ្សែក្រវ៉ាត់មែនប៉ុន្តែដាក់បែកភាពអញ្ចឹងទៅយកដាក់ឈ្នះទៅប៉ះម្ចាស់ខ្សែក្រវ៉ាត់នៅ WrestleMania បន្ថែមទៀតអញ្ចឹងទៅអាហ្នឹងក៏វាសមហេតុផលដែរតែបើថាត្រឹម1សងសឹកវាយ3នាក់អត់ល្អមើលទេខ្ញុំចង់ឃើញសាច់រឿងដ៏ធំបំផុតរវាង Seth ជាមួយនឹង Roman ខ្ញុំអត់ចង់ឃើញការប្រកួតមាន CM Punk ចូលមកធ្វើអីទេព្រោះ CM Punk វាអត់មានសាច់រឿងអីធំជាមួយនឹង Roman ទេនិយាយទៅអត់មានហ្មងលក្ខណៈថាគ្រាន់តែនៅ Royal Rumble Roman គាត់ CM Punk គាត់ចាប់ទម្លាក់អីចឹងទៅហើយខឹង Roman ខឹងមកវាយទាំង CM Punk វាដូចអត់តំណងអញ្ចឹងខ្ញុំសង្ឃឹមថាបើសិនជាវាយ3នាក់វាយទៅដើមបែកភាពទៅតែបើសិនជាអត់ទៅដើមបែកភាពទេអាហ្នឹងទៅតាមហ្នឹងទៅខ្ញុំអត់ដឹងធ្វើម៉េចទេបើគេរៀបអញ្ចឹងហើយទី8គាត់រៀបអញ្ចឹងហើយតែក្នុងចិត្តខ្ញុំចង់ឲ្យដក CM Punk ចេញពីសាច់រឿងមួយហ្នឹងខ្ញុំចង់ឲ្យគូសត្រូវចាស់ហ្នឹងគឺ Roman ជាមួយនឹង Seth ហ្នឹងគឺប៉ះគ្នាមួយស្មើនៅ WrestleMania ទៅខ្ញុំចង់ឃើញអញ្ចឹងវិញអត់ចង់ឃើញមាន CM Punk ចូលវាយ3នាក់ទេអាហ្នឹងខ្លាចទៅជាជនទី3ហ្នឹងជ្រៀតជ្រែកក្នុងសាច់រឿងរបស់គេហើយអញ្ចឹងព្រឹត្តិការណ៍ Monday Night Raw ក៏បញ្ចប់ត្រឹមហ្នឹងទៅជាមួយនឹងការវិលវិញរបស់ Roman Reigns the OTC គឺមកវាយទៅលើ Seth ផងហើយឡើងចូលក្នុងទ្រង់វាយទាំង CM Punk ទៀតស្ពាទាំង CM Punk ទៀតអញ្ចឹងខ្ញុំមិនដឹងថាសាច់រឿងគេបន្តទៅណាទេប៉ុន្តែខ្ញុំនិយាយទៅសង្ខេបតែប៉ុណ្្នឹងទេអញ្ចឹងអ្នកទាំងអស់គ្នាសម្រាប់ការសង្ខេបជាមួយនឹងព្រឹត្តិការណ៍ Monday Night Raw គឺមានតែប៉ុណ្្នឹងទេហើយបើមានខុសឆ្គងសូមមេត្តាអធិស្ឋានផងដែរសម្រាប់ព្រឹត្តិការណ៍ Raw សប្តាហ៍ក្រោយគឺលេងនៅប្រទេស Basic ហើយក៏មានការប្រកួតដែលពិសេសខ្ញុំចង់មើលដែរគឺអាចនឹង John Cena វិលត្រឡប់មកវិញនៅសប្តាហ៍ក្រោយហ្នឹងមកចរចាគ្នាជាមួយ Cody Rhodes ឬមួយយ៉ាងណាយើងចាំមើលទាំងអស់គ្នាហើយនឹងមានការប្រកួតពិសេសមួយទៀតគឺជាការដណ្ដើមខ្សែក្រវ៉ាត់ Intercontinental Champion រវាង Braun Breaker ជាមួយនឹង Finn Balor ហើយការប្រកួតនេះខ្ញុំអត់ទាន់ដឹងថានរណាគេអាចនឹងឈ្នះទេខ្ញុំនៅតែគិតថា Finn ប្រហែលជាមិនអាចឈ្នះទេតែបើសិនជាឈ្នះគេឲ្យលើកឲ្យគាត់ឈ្នះក៏សប្បាយចិត្តមួយយ៉ាងដែរអញ្ចឹងយើងចាំតាមដាននៅសប្តាហ៍ក្រោយចឹងអ្នកទាំងអស់គ្នាសូមអរគុណមែនទែនចំពោះការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាបើសិនជាពេញចិត្តសូមកុំភ្លេចចុច like ក៏ដូចជា subscribe បន្ថែមបងដើម្បីទទួលបានវីដេអូដែលខ្ញុំនិយាយអំពី WWE ជាច្រើនតទៅទៀតចឹងចាំជួបជាមួយខ្ញុំបាទនៅវីដេអូក្រោយទៀតចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេសូមអរគុណសូមជម្រាបលា